ចូលមើលនឹងតិចទេអីចាអញ្ជើញអ៊ីសុនសូទីអានេះបើសិនទៅធំទៅដល់រវមូគូសៅហ៎តើកាច់តាមនេះខ្ញុំអត់ដឹងទេបើយើងឡើងតាមផ្លូវបេតុងបាទឡើងផ្លូវតាមផ្លូវបេតុងយើងហើយត្រង់ចិត្តទៅដល់គូសៅអូអាផ្លូវលេខ2នេះហ្នឹងហើយចឹងចេញពីនេះយើងបត់ឆ្វេងវិញហ៎យើងស្ដាំហើយស្ដាំត្រឹមចេញពីកន្លែងផ្លូវចាក់បេតុងហ្នឹងទៅបើឡើងឆ្វេងអត់ឆ្វេងទេឆ្វេងមកផ្លូវទៅតកៅហ៎អូចឹងចេញពីនេះទៅបត់ស្ដាំហ៎ចាណាអរគុណចានេះទៅធំនេះយើងអាចបុកទៅដល់វងមូគូស្រូវហ៎ចាទៅតាមនេះក៏បានទៅតាមនេះក៏បានទេចានេះមានផ្លូវទេមានណាតែខាងនេះបត់ស្ដាំឡើងដល់ស្ទៀងហើយអរគុណច្រើន